Bạn đâyទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងវីដេអូនេះបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបទាញ font ខ្មែរយកទៅដាក់នៅក្នុងកម្មវិធី CapCut ថ្មីអញ្ចឹងសម្រាប់ CapCut 2021វាអាចឲ្យយើងដាក់ font បានអញ្ចឹងជំនាញដំបូងយើងចូលបើក project យើងមួយសិនមកអញ្ចឹងខ្ញុំតែអក្សរឲ្យមើលអញ្ចឹងសម្រាប់អក្សរខ្មែរយើងវាយទៅវាអត់ស្គាល់ជាងស្គាល់ដៃទេខ្ញុំវាយពាក្យមួយទេសភាពភ្នំពេញអញ្ចឹងអក្សរធម្មតាវាស្គាល់ទាំងអស់ស្រៈអីប៉ុន្តែនៅពេលដែលយើងបូកជើងបូកដៃគឺវាអត់នេះទេគឺវាអត់ស្គាល់ទេវាដាក់សញ្ញាបូកអញ្ចឹងយើងពិបាកមើលហើយយើងក្លែកមើល font គឺអត់មាន font ខ្មែរទេមានតែ font ភាសាគេអញ្ចឹងយើងចុចឡើង my font ទៅគឺយើង add បានហើយប៉ុន្តែជាក់ស្ដែងយើងត្រូវទៅ download ពី browser សិនសម្រាប់ font ថ្មី font ខ្មែរអញ្ចឹងយើងវាយពាក្យ my font ខ្មែរមកហើយយក website លើគេបន្តមកទៀតយើងមើល font ដែលយើងត្រូវការហើយចុច download មកលើពណ៌បៃតងហើយចុច OK ហើយសម្រាប់ iPhone យើងមើលក្លែកមើលកន្លែង save អញ្ចឹងយើងចុច file ហើយចុច save ម្ដងទៀតបានហើយដើម្បីបើក file យើងមើលយើងមើលនៅក្នុងពាក្យ open in នេះចុចលើហ្នឹងមកវាដាក់ open in download អញ្ចឹងយើងចុចសញ្ញាព្រួយចុចក្រោមហ្នឹងណាចូលទៅក្រោមហ្នឹងគឺវានាំយើងទៅកាន់ file ក្នុងទូរស័ព្ទយើងហើយអញ្ចឹងយើងមើល file វាដាក់ពាក្យ zip ពណ៌សហ្នឹងជា file ដែលយើង download មក file font ហ្នឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ប្រើបានលោកតាអ្នកគ្នាចុចស្កត់វា uncompression អញ្ចឹងចុចតាមហ្នឹងមកអញ្ចឹងវាបង្កើត folder មកហើយដើម្បីទាញបានអញ្ចឹងអ្នកគ្នាចូលក្នុង CapCut យើងវិញចុចលើសញ្ញាបូកសញ្ញា add វាហើយ add my font ចុចចូលក្នុង folder ហ្នឹងមកអញ្ចឹងយើងរើស font folder ដែលយើងពលាមកចុច text លើ font ហ្នឹងមកតែប៉ុណ្ណឹងគឺវាចូលក្នុង CapCut យើងហើយចំពោះអក្សរដែលយើងសរសេរមុនហ្នឹងក៏វាស្គាល់ font ទៅតាមនឹងដែរអញ្ចឹងខ្ញុំសាកវាយសារថ្មីខ្ញុំវាយពាក្យថ្មីដាក់ពាក្យដដែលមកយើងតែមើលថាវាចាប់បានអត់ចំពោះលើក្រោយដែលយើងធ្វើជាដាក់ទេសភាពភ្នំពេញដែរមកអញ្ចឹងយើងវាយអក្សរថ្មីគឺវាអត់តន់ស្គាល់ទេវាអត់តន់ចាប់ដូចគ្នាយើងដូចថាយើងចូលក្នុង font ហ្នឹងហើយយកពាក្យ font ហ្នឹងហើយយក font ដែលយើងត្រូវការហ្នឹងយក text លើហ្នឹងអញ្ចឹងឃើញថា font យើងដំណើរការ